បាទជម្រាបសួរពុកម៉ែបងប្អូនសូមស្វាគមន៍មកកាន់ Channel Food Blog របស់យើងខ្ញុំថ្ងៃនេះខ្ញុំនឹងបង្ហាញពុកម៉ែបងប្អូនពីរបៀបធ្វើងាំងូវកង្កែបបាទងាំងកែបស្រែហើយយើងមានចុងភៅដ៏ចំណាន3នាក់គឺពួកគាត់មកពីភូមិអន្ទាក់កូម៉ាសូមស្វាគមន៍ជម្រាបសួរចុងភៅឬហើយចុងភៅបានម្ហូបអីគេណាបានងាំងូវកង្កែបដល់តោះមកណាបានកែបមកណាច្រើនមែនបាទមកពីណាកែអងខ្សែអងជីអត់ច្បាស់សោះស្ពងមករួចអឺអូខ្សែកែដាក់យកវិញបាយទៀតនេះហើយដាក់ខ្លាញ់ឡើងយកមកក្រោមតែដល់ហើយអត់ដល់ហើយអត់ដល់យកមកក្រោមហ៎ចាំនេះហើយណានោះអឺនេះរੂហ៎នេះវាយនេះរੂអត់សិនហើយងាំងើកង្កែបខែនេះគឺវាខ្លាញ់បាទខ្លាញ់ច្រើនអីកង្កែបខែនេះសម្បូរវាទៅភ្លៀងដបងអញ្ចឹងវារៀងសម្បូរអត់លុយមើងកែបកែបកែបបាទឥឡូវនេះគាត់កំពុងតែធ្វើម្ហូបយ៉ាងមកមានញ៉ាំបាទយើងកំពុងតិចទៀតតិចទៀតអីអូនតិចតិចតិចទៀតតិចទៀតអីអូនផកអីគេណែតាទៀតអត់ទៀតណាទីម៉ានអូស្ការទីអីយ៉ាទីម៉ានលេខម៉ានហ៎អត់ដឹងហ៎រីតមិនអត់ដឹងជួយ
ដាក់វិជ័យវិជ័យណាណាណាนายผู้ไหว้ว่าท่านได้ประชาชาตักนั่นครับเรื่องเดือดปูมันไปจะกระไรดิบมาเอ้ยงานเนาะเจียนเอ้ยตัวเอ้ยไทม์บักเครื่องตัวสกอสอละมอมอมอยละจังไปยัดปะแอมชิโร่ละมอมนะนะสเตยสเตยปรายนะชกอนะชกอจังติเตยสเตยติดนะมอมมาตรบ่ามอมมาจูมอมนะจูมอมมามอมมาแม่จกพื้นมอมนะมอมมาเลยอันนั้นตํานองดอกนั่นนี่บางงามงามนะกําแกบកែបស្រែបាទមានជាតិគីមីក្នុងខ្លួនទេហើយកែបខ្វាជាតិវ៉ោជីបាទ
ចង់ធ្វើដល់ជំនាញមកធ្វើម្ហូបឥឡូវក្លិនឈ្ងុយបានមកហើយឥឡូវម្ហូបយើងបានហើយនៅតែខ្វះគេខ្វះបាយចង់ធ្វើដល់ម៉ោងបាយនៅអាយហូបបាននៅបានហើយបានណាអូស្ការឈ្ងុយអត់អូស្ការឈ្ងុយអត់ងុយហាធ្វើងុយអឺអដែនងុយហីមកចាយដល់ម៉ោងបាយនៅចុះដល់ហើយហើយនៅចុះគេចាក់រៀបបាយតាអូស្ការដល់ម៉ោងបាយរៀបចំអូអាអូស្ការបានបាយនៅចុះវៃលេនោះបាទឥឡូវយើងដល់ម៉ោងភ្លក់ទាំងអស់គ្នាបាទហត់ទេទៅงานเนี่ยงานเนี่ยอืมให้จ๋าให้เธอเรื่องฉันฉันฟ้อนดิOh.